Sometimes it was when they were growing up and they witnessed their parents being abusive to each other. អ្នកខ្លះគឺពេលកំពុងតែគេធំលូតលាស់ធំទៅឡើយគេបានមើលឃើញពុកម្ដាយគេបានបែកគ្នាមានភាព So one day when I was preaching here, I asked the congregation a question about domestic violence. ហើយពេលថ្ងៃមួយពេលខ្ញុំកំពុងតែអធិប្បាយនៅក្នុងវិហារនេះខ្ញុំក៏បានមានសំណួរទៅក្រុមជំនុំពីរឿងមួយពីរឿងការអំពើហិង្សានៅក្នុងផ្ទះ I asked, if someone is in an abusive relationship and they leave but they don't know where they are going, where do they end up? ខ្ញុំសួរថាតើពេលបងមានម្នាក់ដែលនៅក្នុងគ្រួសារជំពើហិង្សាហើយគេបានចាក់ចេញពីគ្រួសារនោះតែគេអត់ដឹងថាគេនឹងទៅណាទេតើគេនឹងទៅដល់ណា And the entire congregation with one voice said, in another abusive relationship. ហើយគ្រប់ពេលនោះគឺថាគ្រប់ក្រុមជំនុំទាំងអស់គ្នាគេនិយាយពាក្យសម្ដីតែមួយគឺគេនឹងទៅរកកន្លែងដែលមានអំពើហិង្សាទៀត In order to get someplace better, people have to have a vision or a belief or a faith in some way they're going that is better. បើយើងចង់ចាក់ចែងទៅរកទីកន្លែងដែលល្អប្រសើរនោះដូច្នេះយើងត្រូវតែមានការគិតវែងឆ្ងាយហើយមានសេចក្តីជឿថាកន្លែងនោះគឺប្រសើរជាង This is true whether you suffer from mental illness, as I have suffered from through most of my life. នេះគឺជាសេចក្តីពិតបើបងប្អូនបានមានជំងឺខាងផ្លូវចិត្តដូចជាខ្ញុំបានធ្លាប់មានជំងឺផ្លូវចិត្តអស់មួយជីវិតខ្ញុំហើយ This is true if you're dealing with addiction. នេះគឺសេចក្តីពិតបើយើងបានមានការញៀនភាពអ្វីមួយ This is even true if you are a very small church and you are struggling because COVID has ended and not many people are coming. នេះគឺសេចក្តីពិតមួយបើយើងជាក្រុមជំនុំតូចមួយហើយយើងកំពុងតែប្រឈមមុខឬថាអត់មានអ្នកណាមកទៀតនៅតែតូចដែរ Today's lessons were all about death and resurrection. ព្រះបន្ទូលថ្ងៃនេះគឺថានិយាយពីរឿងការស្លាប់ហើយនិងការរស់ឡើងវិញ And in order for the resurrection to happen, ហើយបើសិនការរស់ឡើងវិញនឹងកើតឡើង we often have to stop focusing on death. គឺយើងត្រូវតែបញ្ឈប់គិតផ្ដោតគំនិតទៅលើសេចក្តីស្លាប់ I'm going to tell you a story about a friend of mine who was addicted to alcohol. ខ្ញុំនឹងជម្រាបបងប្អូនពីរឿងបិទអ្នករបស់ខ្ញុំម្នាក់ដែលបានញៀននៅក្នុងញៀនជាមួយនឹងស្រា And we all call him by his nickname, which is Swift. ហើយយើងអរគ្នាទៅហៅឈ្មោះគេឈ្មោះ Thomas ធម្មតាគឺ Swift. Swift is my very good friend. I love him. Swift គឺជាមិត្តរបស់ខ្ញុំដ៏ល្អខ្ញុំស្រឡាញ់គាត់ណាស់ But when he starts drinking, he gets so intoxicated that he starts talking to himself in different voices. ក៏ប៉ុន្តែពេលដែលគាត់ស្រវឹងស្រាឬថាពេលនោះគឺថាចិត្តគាត់គឺថាគាត់និយាយស្រវឹងពេកទៅគឺថានិយាយខ្លួនឯងនិយាយទីសម្រាប់ផ្សេង The different Swifts all start arguing with each other. ពេលនោះគឺថា Swift មួយ Swift ពីរគឺថាខុសៗគ្នានឹងចាប់ផ្ដើមបកកាយគ្នាទៅវិញទៅមក And sometimes he starts physically fighting with himself. ហើយចំណាក៏ចាប់ផ្ដើមបែកខ្លួនឯងទៀតវាដល់ខ្លួនឯងទៀត And so of course, if he's with other people, then sometimes he fights with them. ហើយបើគាត់នៅជាមួយនឹងអ្នកដទៃគឺថាគាត់ខ្វាយដល់អ្នកដទៃ So finally, I had to tell my friend Swift. ទីបញ្ចប់ខ្ញុំក៏ប្រាប់នឹងថាប្រាប់មិត្តរបស់ខ្ញុំ Swift នោះ I said, I do not hang out with you when you drink. ខ្ញុំថាខ្ញុំឈប់នៅជាមួយនឹងអ្នកទៀតហើយគាត់ឯងនៅតែផឹកទៀត I did not try to fix him. ខ្ញុំអត់មានចង់បង្ខំគាត់ឲ្យគាត់កែខ្លួននោះទេ I did not try to save him. ខ្ញុំអត់មានចង់ដើម្បីនឹងសង្គ្រោះគាត់នោះទេ I just said, this is too much for me. ខ្ញុំគ្រាន់តែនិយាយថាអានេះវាច្រើនពេកធ្ងន់ធ្ងរពេកចំពោះខ្ញុំ See, what everybody else did that's wrong អ្វីដែលគ្រប់គ្នាបានធ្វើដែលខុសនោះ is they try to accept all of him, including his drinking. គឺគ្រប់
គ្នាទីគេនឹងទទួលគាត់សូម្បីតែការផឹករបស់គាត់ But then, of course, when he drinks, he drives them crazy. ក៏ប៉ុន្តែពេលគាត់ផឹកគឺថាគាត់ធ្វើឲ្យគេទាំងអស់គ្នាល្វីងមក So they get angry with him and they fight with him. ដូច្នេះហើយគេទាំងអស់គ្នាគេខឹងគាត់ហើយគេឆ្លុះជាមួយនឹងគាត់ And then they don't want to hang out with him at all. ក្រោយមកគេអត់ចង់មានអ្នកណាចង់មកក្បែរគាត់ទេ And so what happens is, they're always trying to make him stop drinking, but then he is always focused on drinking. អ្វីដែលនោះគឺថាគ្រប់គ្នាគេចង់ឲ្យគាត់បានឈប់ការផឹកហើយអ្វីដែលគេប្រោសចិត្តនោះគឺថាការផឹករបស់គាត់ហើយគាត់តែត្រឡប់ទៅការផឹកវិញ And everybody talks behind his back about his drinking. ហើយដល់ពេលឆ្លងហើយគ្រប់គ្នាក៏បាននិយាយក្រោយខ្នងគាត់ពីរឿងការផឹករបស់គាត់ So everyone's mind is set on the problem. ពេលនោះគំនិតរបស់គ្រប់គ្នាតែចង់គិតទៅលើបញ្ហានោះ So that's where it stays. ហើយដូច្នេះហើយបញ្ហានោះនៅទីនោះដដែល For me, I just refuse to hang out with him when he drinks. ចំពោះខ្ញុំផ្ទាល់គឺថាខ្ញុំបដិសេធមិនចង់នៅជិតគាត់ពេលគាត់ផឹក And then I never talk about it. ដូច្នេះហើយខ្ញុំអត់មានគាត់អីនឹងត្រូវនិយាយជាមួយនឹងគាត់ទៀត Instead, I know that he wants to get married and he wants to have a family. តែផ្ទុយទៅវិញខ្ញុំដឹងថាគាត់ចង់មានការហើយគាត់ចង់មានក្រុមគ្រួសារ And I ask him to focus on those things and on the things that he needs to do in order for that to happen. ហើយខ្ញុំក៏បានលើកទឹកចិត្តគាត់ឲ្យចង់គិតពីរឿងពីអ្វីដែលគាត់ចង់បានហើយខិតខំធ្វើតែការនោះ In other words, to talk about this the way Paul does. គឺម្ដងទៀតគឺនិយាយពីដូចជាលោកសាកពលបាននិយាយ I try to set his mind on the Spirit, which is life and peace. គឺខ្ញុំព្យាយាមដើម្បីឲ្យគំនិតរបស់គាត់គិតពីរឿងអ្វីដែលខាងវិញ្ញាណដើម្បីឲ្យចិត្តគាត់មានសេចក្តីសុខ Now, the first time I refuse to hang out with him when he drinks, he's very angry. គឺនៅទីមួយពេលខ្ញុំបដិសេធមិនព្រមនៅជាមួយនឹងគាត់ពេលគាត់ខិតគឺថាគាត់ខឹងណាស់ He left a half an hour of messages on my phone yelling at me. គឺគាត់បានទុកបន្សល់សារកន្លះម៉ោងមិនធម្មតាទេហើយសារនោះគឺថាស្វែងរកខ្ញុំកណ្ដោ Now, this is important. I didn't even listen to those messages. អ្វីដែលសំខាន់គឺខ្ញុំអត់បានខ្វល់ស្ដាប់សាររបស់គាត់ I just press 77, which on my phone deletes the message without ever listening to it. ពីព្រោះនៅទូរស័ព្ទដៃខ្ញុំចេះតែបិទទៅគឺថាបិទលុបចោលតែម្ដង The second time I refused to hang out with him when he was drinking. លើកទី2ពេលខ្ញុំបដិសេធមិនព្រមនៅជាមួយគាត់ពេលគាត់ខឹងនោះ Now he knows I'm serious. ដូច្នេះគាត់ដឹងថាខ្ញុំនិយាយថាមិនណាមិនដឹងហ្នឹង Now, it takes a very long time. គឺថាការព្យាយាមរបស់ខ្ញុំនោះតែប្រហែលពីរងទៅថាពេលវេលាត្រូវថាពេលវេលាចំណាយពេលវេលា But after about 2 years, ក្រោយពេល2ឆ្នាំក្រោយមក he was in the car with me and he said to me, ពេលនោះយើងកំពុងប្រកបនៅក្នុងឡានជាមួយខ្ញុំហើយគាត់បាននិយាយពីនេះប្រាប់ខ្ញុំ he said to me, Lauren, I've never had a friend like you. គាត់បាននិយាយថា Lauren ខ្ញុំមិនដែលមានមិត្តភក្តិដូចជាឯងទេ He said, you never switched up on me. Switch No, yeah, shame. Yeah. Okay you Lauren មិនដែលឆ្លាស់ផ្នែកចិត្តចំពោះខ្ញុំទេ He said, but you also never enable me. ក៏ប៉ុន្តែឯងក៏ដែលជំរុញខ្ញុំដែរ I do not know if he is ever going to stop drinking altogether. ខ្ញុំមិនដឹងថាគាត់នឹងឈប់ថឹកស្រាដាច់នោះទេ But his alcoholism has gotten much less bad than it used to be. ក៏ប៉ុន្តែការផឹករបស់គាត់នោះគឺថាវាគ្រាន់តែជាមុន When it was at its worst, he had driven away almost all of his friends. ពេលដែលការឆ្លាក់របស់គាត់នោះគឺថាគាត់បានមិត្តភក្តិរបស់គាត់នោះគេរត់ចោលគាត់អស់ Now at least people are welcoming him back. ក៏ប៉ុន្តែឥឡូវនេះមានអ្នកខ្លះគេបានទទួលយកគាត់មកវិញរាប់អានគាត់វិញ So I did 2 things.
គឺខ្ញុំបានធ្វើអ្វីពីរធ្វើពីរចំណុច Set boundaries, which is not me telling him he has to change, it's me changing. I won't hang out with you when you drink. គឺខ្ញុំបានដាក់ប្រពន្ធមិនមែនខ្ញុំប្រាប់គាត់ឲ្យឈប់ធ្វើស្រាទេគឺខ្ញុំមិនមែនខ្ញុំប្រាប់គាត់មកឲ្យធ្វើទេគឺខ្ញុំឈប់ទៅជាមួយគាត់ And at the same time, I focus on the things that are good. ហើយមួយទៀតជាមួយគ្នាដែរគឺខ្ញុំបានចង់ចិត្តគិតពីរឿងអ្វីដែលល្អ And I push him to do new things. ហើយខ្ញុំក៏បានជំរុញគាត់ឲ្យធ្វើសេចក្តីដែលល្អនោះ This is what Paul means when he says, to set the mind on the flesh is death, but to set the mind on the spirit is life and peace. នេះហើយគឺជាអ្វីដែលសម្រាប់ពលបានសរសេរបើយើងគំនិតខាងសាច់ឈាមនោះគឺជាសេចក្តីស្លាប់ទៅទេហើយគំនិតខាងព្រះវិញ្ញាណនោះគឺជាជីវិតហើយនិងសេចក្តីសុខសាន្ត In this church, we have had something of a resurrection. នៅក្នុងព្រះវិហារនេះយើងអាចដូចជាមានអ្វីដែលរស់ឡើងវិញចឹង And it happened because the members of this church were not focused on all the things that were going wrong. អ្វីដែលកើតឡើងមកពីមានក្រុមជំនុំយើងខ្លះបានចង់ចិត្តមិនចង់ចិត្តទៅលើអ្វីដែលកំហុសដែលយើងមានភាពខ្វះខាតយើងមាននៅក្នុងព្រះវិហាររបស់យើង Instead, you focus on something new. ស្ទើរទៅវិញគឺថាយើងបានចង់ចិត្តទៅលើអ្វីដែលមានថ្មីអ្វីដែលល្អ Which was the online Bible study. គឺយើងបានរៀនព្រះគម្ពីរនៅតាមអនឡាញ And then the way God moves through that online Bible study, then you meet people who are the reason why all these kids are down here and doing things. នេះហើយដើម្បីព្រះក៏បានចាប់ផ្ដើមធ្វើការពេលយើងបានទៅរៀនព្រះគម្ពីរអនឡាញគឺថាព្រះបានឲ្យយើងបានជួបមនុស្សថ្មីៗហើយដូច្នេះហើយយើងបានឃើញមនុស្សជាថ្មីៗមកព្រះវិហារយើងដូចជាកូនក្មេង To embrace the spirit of life and peace. នេះហើយគឺជាភាពអបអរសាទភាពជីវិតហើយនឹងព្រះវិញ្ញាណដែលជាជីវិតហើយនឹងសេចក្តីសុខសាន្ត Usually means focusing on new things and the new things that God is doing. គឺអ្វីដែលយើងត្រូវគិតនោះគឺភាពថ្មីអ្វីដែលថ្មីហើយអ្វីដែលព្រះកំពុងតែធ្វើ It is easier to do something new than it is to fix whatever happened in the past. គឺថាវាស្រួលជាងបើយើងធ្វើអ្វីដែលថ្មីជាជាងយើងទៅដើម្បីនឹងរើសរសើរដើម្បីនឹងកែប្រែអ្វីដែលកើតឡើងពីអតីតកាល Because to go back to what Paul said, ដើម្បីពីព្រោះយើងនឹងត្រឡប់ទៅព្រះគម្ពីរដែលសម្រាប់ពលបានសរសេរ when we are focused on trying to fix what happened in the past, ពេលយើងបានចង់ចិត្តដើម្បីនឹងទៅព្យាយាមជួសជុលអ្វីដែលកើតឡើងពីអតីតកាល then we are focused on the flesh, we are focused on what's wrong, and that is the path to death. ពេលនោះគឺថាយើងបានចង់តែយើងទៅលើសាច់ឈាមចង់កម្រិតយើងទៅលើសេចក្តីស្លាប់ God has proven us that He can raise the dead. ព្រះបានធ្វើដូចហើយទ្រង់អាចធ្វើឲ្យមនុស្សស្លាប់រស់ឡើងវិញ And a God who can give life to the dead ហើយព្រះក៏មានអំណាចអាចឲ្យមានជីវិតចេញពីសេចក្តីស្លាប់ is a God who can raise us from any form of hopelessness or addiction or abusive relationships or loneliness or anything else that we struggle with. នេះហើយគឺជាព្រះដែលអាចឲ្យយើងរស់លើកចេញពីការញៀនការភាពដែលយើងមកសាំងក្នុងជីវិតភាពឯកោភាពដែលមានអារម្មណ៍ជឿផ្នែកខាងអារម្មណ៍នេះហើយគឺជាព្រះរបស់យើង Praise be to God. Yes, thank you.